អញ្ចឹងទេបាទថ្ងៃនេះខ្ញុំបាទមានកិត្តិយសណាស់អញ្ចឹងទេមន្តពងមកតែបតីសុខប្រពន្ធបាទទាំងពួនព្រមទាំងព្រឹទ្ធាចារ្យទាំងអស់អាដាមទទួលគណៈសង្ឃជនវិញអញ្ចឹងទេបន្តមកតបពីព្រះចារ្យលោកបានគង់សួងបថាសង្ឃរាជត្រីអញ្ចឹងក៏ឈានចូលខ្ញុំបាទជាទេវតាហើយទេវតានេះមិននៅពង្រីកតោទេចាប់ដើមបើកមុខថាកណ្ដាលឃើញតែប្រុសបតីបតាឃើញថាមានមង្គលការពិតប្រាកដមែនក៏ប៉ុន្តែលោកមានសັບគ្រប់អស់ហើយគ្រឿងអលង្ការទាំងម៉ាម៉ាក្បាតកន្ត្រៃមាសវាក្រាស់ប្រាក់ទេចឹងទេពាក្យចាស់លោកពូថាដើរបាន3សម្បីឲ្យបាន4ហើយបាន4បាន2អ្នកទេកញ្ញាបំបត្តិការនឿយហត់បើរួចក៏ទៅលោកគ្រូសើចមកលោកចាំបើចង់យើងគិតតាមធ្វើមេជ្រើសធ្វើដៃសម្លឹងទេតាចូលទៅខាងកណ្ដាលតាកូនប្រុសនិងកូន
ានស្វាមានអែគាត់ទៅទៅជួយ8ទិសចាខែដាក់ខ្លាញ់រងអូ3ខែដាក់ខ្លាញ់រងចាខ្លួនតែបានធ្លាប់ឃើញរៀបបងឃើញទីកណ្ដាលស្អាតណាស់2នេះគេថាទាំងគូគួរឲ្យដឹកកូនប្រវត្តិមួយចុះផាត់ទឹកមួយចុះកាស្មៅទាំងគូគួរឲ្យដឹកកូនតាវ៉ៃមួយសមួយខ្មៅល្អហើយសំផងប៉ុន្តែអ្នកតា2នេះអត់មានលណាសលណាខ្មៅទេណាចាចានិយាយឲ្យមិនចឹងចាយកគូគួរឲ្យដឹកកូនប្រវត្តិកូនគួរឲ្យផាត់ផាត់ស្រាបៀធ្វើបានលែងផាត់ស្រាផងឲ្យខ្លាំងខ្លាំងឈប់ផឹកស្រាសខឹងខ្លាំងផឹកស្រាពីវិញចាបងណាបងឃើញកូនស្រីខ្ញុំទេកូនស្រីសាច់ឯអស់ញញឹមឲ្យស្រាប់កូនរស់ស៊ីធូរមកយើងធ្វើមកជួងជួងរស់ស៊ីតឹងកូនអឺដាក់មកស្ញាញ់ទៅបងអត់ចូលមានឯងចាបងខ្ញុំឯងបងខ្ញុំដល់កូនជាកូនបងឯងកូនបងឯងដល់កូនខ្ញុំកូនខ្ញុំក៏ដល់កូនបងឯងដូចគ្នាថ្ងៃនេះយើងជាមេតាបៃតាគេថ្ងៃនេះលេងភ្លេងកុំយកលុយពីកូនណាបងសាងកូនចង់យើងលេងភ្លេងយើងជាមេតាបៃតាគេកុំយកលុយពីកូនកូនណាជាកូនរបស់យើងយើងជាមេតាបៃតាគេកុំយកលុយពីកូនអើយកពីម៉ែឪណាអើចុះម៉ែឪជួលគាត់ណោះមើលកូនមកជួលណាអើយកផងផងរោថាប្រោនោះគុកខ្ញុំគុកអើណាចាអីរែងចាប់កូនអតែបើឲ្យដល់មកទេចាំមកបងចឹងទេថ្ងៃនេះស្កាត់ទេវាស្អាតទេប្រោលោកប្រាប់ថាពេលដាក់បាក់ស្វាមីមើលឲ្យឃើញព្រឹកសុខណាស់ហើយចាបើឲ្យកូនឯងបែរមកខាងនេះអូតែខ្លួនឯងក៏ប៉ុនចិត្តធំអូនេះនាងមាននាងត្រាក់នាងកាអូនាងកែខាងនោះហ៎កែថ្ងៃនេះសំណាងធំហ៎ចាយ៉ាងម៉េចបងនាងកែក៏ត្រូវមានសំណាងធំស្បជាងគេចាហ៎កាយខ្លះជាងគេចាបងអ่ะចាឃើញទេបងចាអរគុណណាស់ថ្ងៃនេះមាសមានប្រាក់កាយចាឲ្យចាក់បងប្រុសសួរចាអញ្ជើញមកបងមានសួរបើអរគុណណាស់ថ្ងៃមុនខ្ញុំចូលទៅមានសួរបើដាក់ប្រាក់ឯងទៅញោមខ្លួនអូមកចង់មកថាមិនយកបីយកមួយមិនចាក៏ស្អីធ្វើមកធ្វើទៀតទេបើចាំពីដែរហើយមកសួរមកតែមកខាងទៅណាបើយើងកូនស្រីយកកំព្រូពេលកែទេចាហ្នឹងហើយចាហើយអាយុប្រហែលហ្នឹងបើ20ជាងហ្នឹងគេដែរ20ប៉ុណ្ណឹងនោមខាបីទើសរោងណាអរគុណណាសត្វតែមានផ្កាភ្លេងវាសនាហើយអញ្ចឹងទេក៏យើងមានសំណាហឹកធំមានលើកសិក្សាណាបើឈប់ហើយអរៀនឈប់ហើយសិក្សាឈប់ទៀតចាល្អណាស់កូនចង់ចឹងធ្វើអីឈប់បាត់ទាំងអស់បាទឈប់បាត់ទាំងអស់ចាហ្នឹងចាគេប្រកែចានឹងហើយមិញនេះយុគ20ណាចាហើយរៀននៅខាងណាបើឈប់ណាចូលទៅហើយក៏វិជានឹងហើយអូអ្នកចេះដឹងហើយចាតែនេះសត្វចេះដឹងណាបើខ្ញុំយាងកាច់តែនាន់បងខ្ញុំយើងម៉ែក៏ដាក់ខ្លួនអត់មានត្រាមួយស្រៀវក៏ពីក្រោយខ្នងកុំរះបងណាចាទៅយកស្អែកផ្លែខាត់ខោយចាមើលឃើញស្វាយដាក់គប់ហើយថ្ងៃមុនគប់មានអីបងគេយកដាក់គប់បាន4ថ្ងៃដែរហើយអរគុណណាស់ហើយមានសុខណាស់បងណាចាំសុំសូមមួយបងណានឹងបងប្អូនអាដល់មុខវិទ្យាលោកកបាទៅតូចធំទាំងអស់គ្នាហើយចាំមើលកូនចេះណាស់រៀនតសកលវិទ្យាល័យហើយហាក់ធម្មតានេះចាចាំមើលឆ្នាំមកដៃជួមួយអរគុណណាស់បងនិយាយសេរីមកធំធាត់ទូអង្គណាស់បងណាយើងណាស់ចេះដល់ក៏អូនស្ងាយមួយកូនធម្មតាណាស់បងណាអានណារ៉ាអត់ឲ្យច្រើនទៀតបើកូនមានបញ្ញាមកឆ្លើយវាទៀតទេប្រាក់ទេចាឡើងចឹងចូលក្នុងបានទេបើចាចូលទៅក្នុងបានទេចូលក្នុងដីឆ្លាក់ទៅរួចចាដូចឡើងចូលទៅក្នុងបានទេបើ
អរគុណណាជំរាបសួរបើទី2ចូលទៅអរគុណទេឃើញតែធ្វើមកទេខ្ញុំចាថ្ងៃមុនទៅបងណាបើទៅទៅបានអង្គស្រាប់មកយកជូនជំរាបសួរបើស្អីបើតគេហត់សบายទេបើតណាគេបងមកហូចឯណាបងម្ដងវិញអរណាចាថ្ងៃណាបងម្ដងវិញអត់តែគោទូរះចាណាមកចាចាអោបាទទៀតអាចាដេញចង់ឯណាថ្ងៃនេះលេហត់មកចាចាហើយគួយត្រាយចាបងណាចូលក្នុងបានទេបងបានអរគុណណាស់មកទៅទេថ្ងៃមុនទៅកើតរះឡងកោខោមកតែកើតតែខាងឡងអូបងអើយបងណាចាអត់មានរឹកបានរឹកជ័យអូចាចាចាបែរតាយកជោគជ័យចាជោគជ័យណាបងណាចាអញ្ចឹងបងចូលមើលចាតាមពីសួររបស់ថ្ងៃនេះអរណាស់ចាំទីខ្ញុំបានចង់ជួយទេតែខ្ញុំទៅជួយនេះណាចាំខ្ញុំមកដល់បាត់មកហ្នឹងនៅខាងស្ដាងវិញណាស់ណាបាទមកហើយនេះទៀតចាមហាសិលាទៀតជារៃកងធំឡើងហើយបើបងចាចាំមើលសួរលោកហោចាំតែអ្នកបញ្ញាឲ្យរៀនមកត្រូវគេចាំសួរថាកំពើគេបោះសាច់ជួយឲ្យសាច់ទេទៅគោស៊ីសាណាបើអត់ទេក៏យ៉ាងតែមួយទេយ៉ាងតែមួយថ្ងៃញ៉ាំពេកអីបើអូអរគុណណាស់អត់ឆ្នាទេចាអត់ណាស់ធ្វើនៅឡើងស៊ីតែជូកកែទេគាត់ក៏ធ្វើគួងគូអនុញ្ញអានេះក៏ធ្វើណាស់លោកហើយណាគាត់ក៏ស៊ីតែគោមកណាស់បាទអើក្រែទទួលគាត់បាទឆ្អងបន្តិចចាញ់ណាចាគាត់ចិត្តញ៉ាំតែគោជប់ពួកគេបោះគោវិញញ៉ាំញ៉ាំមិនបាច់តាតាចាគាត់ចូលក្នុងបានទេបាទញ៉ោអូណាយ៉ាងម៉េចបាទគាត់ចូលក្នុងបានទេបាទបានទៅបាននេះអាលៀនណែកូនណាថ្ងៃក្រោយកុំហៅគាត់អញ្ចឹងណាគាត់មានកូនបង5មានចៅ3 4ទៀតកុំហៅគាត់អញ្ចឹងហៅគាត់អលៀនអលៀនអញ្ចឹងកូនណាណាបើខុសខុសយកឥឡូវគាត់អត់ឲ្យចូលទេឲ្យមានរៀងតែយូស្អីគេខ្លួនអត់ជាស្រីសំដីចូលប្រពន្ធគេនឹងចូលបានណាគេអត់សំពន្ធគេហ្នឹងចាំបងទៅណាបងណាបាយបាយចាអេបងក្រោមដល់ស្អប់កូនក្មេងជម្រាបសួរចាថ្ងៃនេះមានទួលនីតិជាអ្វីដែរមកអរយកមកយើងថាប្រាយថាជាអង្គរៈស្មារតីការពារខាងប្រុសណាហើយលោកមកចង់ស្ពាយទៅធ្លើងមកតាមដែរមាននោះណាមានកភ្លើងមកទៀតណាហើយយើងយកប្របែកមកអត់អត់តែមានថ្ងៃមុខចូលសួររោងគេនោះលោកបងយកភ្លើងមកអត់ទេអាកោគេឲ្យទៅដូកជួមកចាំណាចាហើយយកប្របែកពីរគ្រាប់មកអូហើយចង់ចូលសួរខាងតិចណាអូសត្វមៀតមៀតតែណែណាចាលោកជួងចឹងឡាចាជម្រាបសួរលោកប្រាប់ហើយថ្ងៃហ្នឹងមានទួលនីតិជាអ្វីដែរអ្នកបដោយើងប្រែមកថាអង្គរៈស្មារតីការពារខាងប្រុសណាហើយលោកចង់មានស្ពាយកព្រឹងលោកគាត់នេះអត់ហើយយើងយកប្របែកមកតាមហ៎យកមកអូហើយកព្រឹងហ្នឹងវិញខ្លីហើយកុំអត់ទឹកទៀតនេះចង់យកប្របែកមកពីគាត់ទៀតណាចាជម្រាបសួរកុំអោបចឹងចាដាក់ដៃឲ្យសុខទៅចាជម្រាបសួរលោកប្រុសជាអង្គរៈសម័យខ្លួនតាប្រុសមែនណាអហើយអង្គរៈចឹងមានស្ពាយក៏ព្រមទៅគេតែ2នាក់ដឹងអត់មកគ្នាណាណាហើយស្ពាយគ្រាប់បាយគេក៏ដូចគ្នាដែរណាសបល់អីបើសបល់អីគ្រាប់អេសបល់នេះបាក់ស្វាតាំងអសោចាមិនមកញ៉ាំគ្រាប់បាយខ្ញុំសបល់តែហៅណាងណាអូអត់ទៅជាថាអង្គរៈអត់អូណូហើយលោកណាយក៏ជឿដែរអង្គរៈឯណាចុះមកតែជឿស្អីអត់ជឿគេថាអង្គរៈជឿតែខាងណែខ្ញុំប្រាប់
ជើញគាត់ថាគាត់អត់ជឿលោកប្រុសនោះជាអង្គរៈទេបើលោកប្រុសជាអង្គរៈមែនសូមក្រុមជើញតបីឡើងមកចាឡើងមកជើញដែរទៀតចាសូមជើញដែរចាឡើងមកអូទៅយើងអង្គរៈចាំមើលមើលចាអង្គភាពទៅនោះដូចគ្នាប្រហែលអ្នកដែរអូបើអ្នកលៀនមិនស្ញាក់មកអង្គរៈលោកប្រុស3ចាអត់ទេគេមានហ្នឹងហើយមកតោះលៀន340 333នាក់ថាខ្ញុំហ្នឹងហើយគេក៏33នាក់នេះចាហើយគាត់ទៅរកលៀនតែ3ទេគេកាត់ចោលចាគាត់តែ3មកកម្ដៅលោកប្រុសចាំ3នាក់នេះទទួល70 70ទៅ6ចាមកតុបមកខាងមកតុបមកខាង70ទៅ70កែងមកវិញអេទៅឆែមកគេបាក់កៅចាជំរាបសួរចាលោកជាអង្គរៈមែនទេណាចាំបើឲ្យខ្ញុំឲ្យធ្វើអីធ្វើនឹងទៅដល់បងប្អូនហើយគេមានវាតបអីហ៎វាតបព្រោះវាតបស្រីវាតបធ្វើប៉ុន្តែគេកាក់ពុកធ្វើនឹងឲ្យទៅខាងសម្អាងការហើយគេខ្ជិលឲ្យទៅមកវិញនេះពុញគេចាឥឡូវគេកាត់ទៅចាឥឡូវទៅកពីទៀតឯងវាតបព្រោះវាតបស្រីចាំបើខ្ញុំឲ្យធ្វើអីធ្វើនឹងលើចាអង្គភាពទៅមើលចាំស្រាប់ពេលជាប់បញ្ជាការតម្រង់ជួរតម្រង់ជួរចាចូលជួរចាបងឯងធ្វើយីលោកប្រុសអង្គរៈលោកប្រុសចាតើមិនធ្វើតាមទេលោកប្រុសពេលនេះនឹងទឹកកុំឲ្យញ៉ាំបាយកុំឲ្យញ៉ាំបងម្ដងគាត់ឲ្យរងតែអស់តែអស់ឥតក្រោះអីក្ដីគាត់ឲ្យរងតែអស់ហើយគាត់ខាងឯងអង្គរៈលោកប្រុសចាំអង្គរៈលោកឯងទៅហ្នឹងកុំអើចាំហើយចាអង្គភាពទៅមើលចាំស្ដាប់ពេលវិញ្ញាណតាមប្រុសជឿស្ដាប់តាមហ្នឹងកាច់ចំនួនមកកាច់ប្រុសប្រុសអេតោះគេគេឲ្យសម្រាប់មួយចំនួនអាប្រុសសម្រាប់ឈប់ហើយចាខ្ញុំតន់ណាបងចាខ្ញុំតន់មកមកស្ដាប់ប្រុសស្ដាប់ប្រុសតាមមកមកជំនឿតាចាអញ្ចឹងល្អចាំមើលបជាលោកប្រុសទៅតាមស្ដាប់ប្រុសស្ដាប់ប្រុសតាក់ដៃលើស្មាតស្មាតតែគ្នាណាចារ៉ាន់ទឹកម៉ែយើងហ៎អូចាដាក់ដៃលើម្ដាយមកកូនអឺដាក់ចុះស្រាក់ប្រុងស្រាក់ប្រុងដាក់ដៃលើក្បាលតគ្នាណាដាក់ដៃលើក្បាលតគ្នាណាអឺអើឃើញទេបងណាកូនខាងចេះម៉ែជាមេដាបណ្ដាគេហើយអញ្ចឹងឲ្យហ៊ានដាក់ផឹកលើក្បាលខ្ញុំមិនចាប់បានចាក្បាលខ្លួនគេចាំជាអញ្ចឹងឥឡូវបងជាម្ដងចាអង្គរៈទាំងមូលមកប្រកបយើងវិញប្រុសស្រីមកអើមេជាកៅអើខោស្អីគួរគេមកដាយកូនហ្នឹងចាឥឡូវមកបាយធ្វើឲ្យធម្មតាឯងមានណាគេចាឥឡូវតបាយធ្វើយើងមកចានាងឯងមេជាកាមេជាកាស្រីឥឡូវបាយជាកាផងចាឥឡូវចូលអញ្ចឹងបងអង្គរិតទៅតាមណាចាអត់ធ្វើតាមអត់ធ្វើតាមកាត់លុយនេះទៅមកឡានទៀតហេយ៉ាក់មេផងស្អាតមកនេះចាហោប្រាប្រងអាយធ្វើយ៉ាងណាហ៎ណាំអាក្លាហានអញ្ចឹងអាឡាមលោកទៀវចាំមើលអង្គរៈលោកប្រុសលោកស្រីបើកែអាណាសម្រាប្រងអាយធ្វើយ៉ាងណាបាទណាំសម្រាប្រងពូយ៉ាងឯងខាត់ចោលហេអាយឆេហេគេអាយុម៉ាណៃអាយុវ៉ាណៃហ៎3ណាំអូមិនចាក់ទុកមិនដាក់ចាស់មិនចាក់ដីវត្តព្រៃឯងបើលោកនឹងមិនដៃបាទអឺអូ54ណាអូបងប្អូនឯង54អាចតែសក់ចង់បានលុយទេសក់ខ្លួនឈួតអូនឹងឈួតបានលុយតិចទេអាលុយទៅឈួតតិចនេះអូសុំចេះដល់ពេលថ្ងៃមុខលោកមកឲ្យប្រាក់ដែរតារាមកយកតាប្រងអង្គរៈទាំងមូលធ្វើតាមមេជាការសម្រាប់ប្រ
្នាពីចូលកន្លែងចាំមួយនៅដើមណាបើទៅទៅអញ្ចឹងកុំឲ្យច្នៃគ្នាចាំប៉ាយតោះតោះប៉ាយហ៎លោកផោប៉ាយដល់មួយ2 3 1 2 3អូចូលមួយហ៎មួយ2 3អូចូលមួយណាជ្រូកអរគុណណាគេណាឲ្យបកាយណាចាក៏ប៉ុន្តែបើហើយអូនជីយើងមិនបានយូរទេកាត់ធ្វើប៉ុន្តែចាំមើលគុំមានធក់ព្រឹងស្រាណោះទៅទៅអត់ចាក៏ប៉ុន្តែមានអីក្រែងមានប្អូនមួយដែរចាំមានតាបងអូនហៅប្អូនអានចឹងហ៎អូចឹងមកមកគុំមកបើឡានមកទទួលទៅគ្រឿងឡានតែឈើចាខ្ញុំយកផ្លែឈើមួយចាយកមួយម្នាក់បានចាគួរបានឲ្យហាញ់ហើយចាចាចាអញ្ចឹងទទួលតពីនេះហើយបើខ្ញុំស្រីជ័យគួរចង់ឆ្លើយថាតាមខ្ញុំឬចាមកបងចង់ថាបងមានផងព្រេងភាសាបានលេខថាគាត់មានភាសាអីហ្នឹងហើយបើខ្ញុំថាមកឆ្លើយថាអញ្ចឹងឬចាជ័យអូជ័យអូជ័យច្បាស់ហ្នឹងជ័យអូជ័យមានតែនេះអូជ័យអូជ័យសួរសួរសកលបាទថាឈើអត់ទាំងនេះមកចាំតាមទៀតប្រធានរាប់ការលោកគ្រូទុកឲ្យតាអាចារ្យបែរណោះមើលបញ្ញាទៅអាហាហាតែប៉ុណ្ណឹងបាននេះកូនណាអីបែរលោកតាអាចារ្យបែរណោះសួរលោកមេបាអូតើសួរលោកមេបាអូចៃយកភាសាទៀតសួរសកលឈើអត់ទាំងនេះមកចាំទៀតដល់ប្រធានរាប់ការទាំងពួនសម័យខ្លួនទាំងពីរលោកគ្រូអភិបិទាបែរណោះចាអូបងយកទៅវិញមកយកយកទៅវិញទៀតមកថាមកដល់មកកូនផងកូនស្រីណាចាអរគុណណាសុខភាពជូនដែរណាកូនចាអរគុណចាចង់ទេបាននេះកូនយើងមានផងពេលស្រាហើយចាបាទទទួលគ្រឿងអលង្ការបានហើយអូនឯងជួយគ្រឿងអលង្ការនេះឆ្លើយតើបងអូខេនេះបើឡើយចាំណាកាត់ខ្វះ200ដុល្លារកាត់បានអូបើបើពីព្រោះមកកាត់ពេលបានអូចាំគេថាផកកាត់ពីអូមិនឃើញកាត់សក់ព្រៃយកទៅកាត់តមកខែអីទៅកាត់មួយខែទៅកាត់2ដុល្លារចឹងកាត់អត់ប្រយោជន៍កាត់ខំអូនរៀងមកខ្លួនណាចាំកាត់ស្អីគេបងខ្ញុំនេះកាត់គឺតម្លាងវៃពីវៃអីទៅវៃអីពីវៃក៏មកប្រឡោះទៅប្រឡោះសត្រីហ្នឹងអូពីក៏មកកំឡោះទៅប្រឡោះសត្រីហ្នឹងថ្ងៃហ្នឹងចាប់ចាប់ចាប់ទៅជួបប្រឡោះសត្រីណាអូចាំចង់អត់ចង់សួរខាងស្រីតិចខាងបងតាមបងបងចាចាបងជម្រាបសួរបងស្រីចាលើកដៃស្វាយព្រះជម្រាបសួរមកម៉ែវិញកុំឲ្យម៉ែថោកណាណាថាថ្ងៃនេះកូនស្រីស្អាតទៅណាកូនប្រុសឃើញកូនស្រីស្អាតទេចាកូនស្រីឃើញកូនប្រុសស្អាតទេស្អាតសង្ហាអ៊ូស្អាតហើយសង្ហាទៀតហើយចុងថ្ងៃនឹងកូនស្រីស្លាញ់នោះណាព្រៀបមង្គលការហើយថ្ងៃស្អែកកូនស្រីហើយកូនប្រុសថាបើទៅស្វាមីហើយថាស្វាមីតើយើងហៅយ៉ាងម៉េចបៃមកសម្លាញ់អូបងសម្លាញ់យោល្អណាស់ចាំតើតាភេទគាត់ណាចាំទីទៀតទៅសឹកស្គីខ្មិញក្បាក់ខ្នងក៏កោតើកូនស្រីនៅតែស្លាញ់ទេបានហើយបាក់ថាម៉េចអើវាអើវាចាចាចាបងចាជំរាបសួរកូនប្រុសកូនប្រុសឃើញកូនស្រីស្អាតហើយហើយកូនប្រុសនៅតែស្លាញ់ចាថ្ងៃស្អែកតាឲ្យកូនប្រុសឲ្យកូនស្រីថាម៉េចប្រពន្ធសម្លាញ់នោះតាមហៅថាប្រពន្ធសម្លាញ់តែឲ្យមួយទៀតចឹងហៅសម្លាប់ចឹងទៅហៅថាម៉េចប្រពន្ធសម្លាញ់កូនសម្លាញ់ចាំថ្ងៃក្រោយកូនស្រីនេះមានកូនមានដល់ចៅតែកូនប្រុសនៅតែស្រឡាញ់នឹងក្បាច់សក់ក៏ស្បៃខ្នងក៏កោតអីចឹងណាតែកូនប្រុសនៅតែស្រឡាញ់ហ៎បាទហើយគាត់ថាម៉េចម៉ែអូម៉ែវា
ៅវាណាចាកូនខកកូនទេមកកាត់យ៉ាងណីខ្លួនគួរណាកូនចារត់រត់ទៅជាទេណាអត់ជឿអត់ជឿកូនអញសម្លាងអាឡងអាអង្គាប្រតិកម្មទួឈ្មោះថាគូពាក់តែតែទៀតទៅប្រកទុកអូបាទចាំអត់ជឿថាកូនប្រកកូនស្រីចាប់ដៃគ្នាទៅធ្វើទៀងរងប្រហែលបាទចាប់ប្រកចាប់ព្រេងអត់ជឿណាបាទចាំសូមឲ្យជាកិត្តិយសអាចបានរត់ជំទាវទាំងតែអបអសាទរI'm going to go to the hospital.